ព្រះមហាក្សត្រយាងទៅប្រទេសបារាំងដើម្បីចូលរួមការប្រារព្ធខួប75ឆ្នាំនៃអង្គការ UNESCO តុលាការដោះលែងក្មេងប្រុសកាក់សវណ្ណឆៃឲ្យមានសេរីភាពវិញបន្ទាប់ពីជាប់ពន្ធនាគារអស់រយៈពេល4ខែនិង15ថ្ងៃអង្គការសង្គមស៊ីវិលស្នើឲ្យស្ថាប័នតុលាការពន្យារនីតិវិធីគ្រប់ដំណាក់កាលជៀសវាងភាពអយុត្តិធម៌កសិករខ្លះបោះបង់របរធ្វើស្រែប្រាំងនិងកាត់បន្ថយការដាំដំណាំដោយសារជីនិងសាំងឡើងថ្លៃរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជន់ចាត់បុតស៊ូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនៅនាងជាទីមេត្រីព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានយាងតាមព្រះរាជទីនាងយន្តហោះពិសេសចាប់ពីកម្ពុជាទៅកាន់ទីក្រុងប៉ារីប្រទេសបារាំងហើយនៅព្រឹកថ្ងៃទី10ខែវិច្ឆិកានេះដើម្បីចូលរួមក្នុងមហាសន្និបាតលើកទី41និងខួបទី75របស់អង្គការ UNESCO ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែវិច្ឆិកានេះដំណើរនេះធ្វើឡើងតបតាមការអញ្ជើញរបស់អគ្គនាយិកានៃអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិទទួលបន្ទុកអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌ហៅ UNESCO របស់អ្នកស្រី Audrey Azoulay ក្រុមមេដឹកនាំកំពូលកំពូលនៃរបបក្រុងភ្នំពេញរួមមានប្រធានព្រឹទ្ធសភាលោកសៃឈុំប្រធានរដ្ឋសភាលោកហេងសំរិននិងលោកនាយករដ្ឋមន្ត្រីខ្លួនឯងរួមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបានទៅជួនព្រះរាជដំណើររបស់ព្រះអង្គនៅវិលយន្តហោះអន្តរជាតិភ្នំពេញព្រះអង្គនឹងថ្លែងព្រះរាជសន្និរកថានៅក្នុងពិធីបើកសម័យប្រជុំជាផ្លូវការនៃមហាសន្និបាតនៅថ្ងៃទី12ខែវិច្ឆិកាដោយបដោតលើសមិទ្ធផលសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងការចុះបញ្ជីបេតិកភណ្ឌពិភពលោកនឹងបេតិកភណ្ឌអរូបីមនុស្សជាតិរបស់អង្គការ UNESCO នៅក្នុងប្រទេសកម្ពុជានៅចំពោះមុខវត្តមានរបស់ប្រមុខរដ្ឋនិងរដ្ឋាភិបាលជាច្រើនក្នុងពិភពលោកដែលនឹងចូលរួមក្នុងពិធីនេះបលូននៃនាងជាទីមេត្រីកូនប្រុសសកម្មជនបកប្រឆាំងក្មេងប្រុសកាក់សវណ្ណឆៃត្រូវបានគេដោះលែងពីពន្ធនាគារហើយនៅថ្ងៃទី10ខែវិច្ឆិកានេះក្រោយជាប់ពន្ធនាគារអស់រយៈពេលជាង4ខែកន្លងមកនេះចំណែកទោសដែលនៅសល់2ឆ្នាំទៀតត្រូវតុលាការព្យួរបណ្ដោះអាសន្នមន្ត្រីសង្គមស៊ីវិលជំរុញទៅតុលាការថាគួរទម្លាក់ចោលការចោទប្រកាន់លើកុមារកាក់សវណ្ណឆៃទាំងស្រុងយើងប្រកូលនីតិនេះជូនលោកទីនសាការីយ៉ាដើម្បីរាយការណ៍ព័ត៌មាននេះពិស្ដារជូនលោកនាងដូចតទៅសកម្មជនគណបកប្រឆាំងរួមទាំងម្ដាយផងបានទៅទទួលកាក់សវណ្ណឆៃនៅមុខពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី10វិច្ឆិកាដើម្បីជោគជ័យយើងត្រូវតែខំប្រឹងប្រែងជួយការពារមាតុភូមិឲ្យបានគង់វង្សក្រោយពីចប់ពន្ធនាគាររយៈពេល4ខែ15ថ្ងៃកាក់សវណ្ណឆៃមានទឹកមុខស្លេកស្លាំងនិងខ្លួនប្រានពោពេញដោយស្នាមកន្ទួលរមាស់ម្ដាយរបស់យុវជនកាក់សវណ្ណឆៃគឺលោកស្រីព្រំចន្ទថានិយាយថាទោះជាពេលនេះលោកស្រីបានជួបមកកូនប្រុសវិញក្តីប៉ុន្តែលោកស្រីខ្លោចចិត្តអាណិតកូនប្រុសដែលមានសភាពទ្រុឌទ្រោមខុសពីប្រក្រតីយើងជាម្ដាយទៅឃើញកូនលះលួយអស់ចឹងខ្ទុះអញ្ចឹងសួរថាយើងចិញ្ចឹមកូនដោយថាថែគាត់ថ្នមគាត់ទៅសម្អាតវាមួយមកអីប៉ះផងហើយមកធ្វើបាបកូនខ្ញុំអញ្ចឹងវាបបាក់នឹងជាងពលពតទី2ទៀតកាក់សវណ្ណឆៃអាយុ17ឆ្នាំនិងមានជំងឺខ្សោយបញ្ញាស្មារតីអូទីសឹមនិយាយទាំងសម្ដីរដាក់រដប់ថាតឡាការចាប់ខ្លួននឹងចាប់ប្រកាន់លើរូបលោកគឺជារឿងអយុត្តិធម៌សវណ្ណឆៃរំលឹកថាការជាប់ពន្ធនាគារបណ្ដាលឲ្យកើតកន្ទុះរមាស់ពិបាករស់នៅនិងធ្វើឲ្យគេមិនលក់និយាយទៅអយុត្តិធម៌ណាស់ខ្ញុំគេចាប់ខ្ញុំតាំងពីថ្ងៃ24កើតខែ6ហ្នឹងខ្ញុំស្នងពរឲ្យបងប្អូនជួយរំជើបខ្មែរទាំងអស់ហើយខ្ញុំក៏សូមឲ្យបងប្អូននឹងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងពុទ្ធពរតែពួនប្រកាចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោកអួងវុធាកាលពីថ្ងៃទី1ខែវិច្ឆិកាបានប្រកាសសាលក្រមដាក់ទោសក្មេងប្រុសកាក់សវណ្ណឆៃឲ្យជាប់ពន្ធនាគារ8ខែពីបទញុះញង់និងបទប្រមាថមន្ត្រីរាជការសាធារណៈប៉ុន្តែចៅក្រមរូបនេះបានសម្រេចឲ្យកាក់សវណ្ណឆៃអនុវត្តទោសជាប់ពន្ធនាគាររយៈពេល4ខែកន្លះដោយទោសនៅសល់ផ្សេងទៀតត្រូវព្យួរម្ដាយរបស់កាក់សវណ្ណឆៃគឺលោកស្រីព្រំចន្ទថាឲ្យដឹងថាតុលាការព្យួរទោសកាក់សវណ្ណឆៃនេះគឺលោកស្រីត្រូវជូនកូនទៅបង្ហាញមុខនៅរៀងរាល់ពេលតុលាការកោះហៅលោកស្រីបន្ថែមថាកាក់សវណ្ណឆៃក៏ត្រូវផ្ដល់ដំណឹងទៅតុលាការពីសកម្មភាពផ្ទាល់ខ្លួននានាដែរដូចជាត្រូវសុំការអនុញ្ញាតចំពោះការផ្លាស់ប្ដូរអាសយដ្ឋានការចង់ចាកចេញពីប្រទេសជាដើម
លោកស្រីបញ្ជាក់ថាក្រោយពេលតឡាកាដោះលែងកាក់សមន្ឆៃមកដល់ផ្ទះក្រុមចារកម្មបានតាមដានលោកស្រីនិងកូនជាប់រហូតអញ្ចឹងហើយបានប្រជាពលរដ្ឋអស់ថ្ងៃនេះមិនសន្តិភាពដោយសាររឿងតឡាកានិងរដ្ឋាភិបាលទាំងស្រុងហើយជាពិសេសគឺវិជ្ជាសាស្ត្រនៃនយោបាយជាពិសេសលើកពីគ្រួសារខ្ញុំប្តីកញ្ចក់ពុកកូនកញ្ចក់ពុកធ្វើទុកពុកបណ្ដឹងគ្រួសារពុកធ្វើទុកអូននេះប្រពន្ធដូចជាខ្ញុំជុំវិញនឹងការលើកឡើងរបស់លោកស្រីព្រំចន្ទថាបែបនេះអ្នកនាំពាក្យនគរបាលរាជធានីភ្នំពេញលោកសានសុកសេហាបានបដិសេធថាសមត្ថកិច្ចមិនបានតាមដានឃ្លាំមើលគ្រួសារលោកស្រីព្រំចន្ទថានោះទេលោកអះអាងថានេះគឺជាការទម្លាក់កំហុសលើសមត្ថកិច្ចការដែលគាត់ធ្វើអ្វីមួយខ្ញុំគិតថាគាត់គួរតែគិតយ៉ាងណាឲ្យបានគ្រប់ជ្រុងជ្រោយលើការងារហ្នឹងដែរមិនមែនស្អីតិចទម្លាក់កំហុសមកលើអ្នកនេះអ្នកនោះធម្មតានៅលើដងផ្លូវមនុស្សគាត់មានសិទ្ធិសេរីភាពក្នុងការជិះទៅវិញទៅមកដោយតែគ្នាហ្នឹងទោះបីជាបែបនេះក្តីអ្នកនាំពាក្យសមាគមអាតហុកលោកសង្សានករណាលើកឡើងថាមតិជាតិអន្តរជាតិតែងតែទទូចឲ្យដោះលែងស្មីប្រកាសសវណ្ណឆៃលោកបន្តថាទោះជាតុលាការដោះលែងហើយក្តីប៉ុន្តែតុលាការមិនបានផ្ដល់សិទ្ធិសេរីភាពពេញលេញដល់កុមារារូបនេះឡើយលោកសង្សានករណាស្នើទៅតុលាការគួរតែទម្លាក់ចោលការចាប់ប្រកាន់លើកាក់សវណ្ណឆៃទម្លាក់ចោលនៅបទចោតប្រកាន់ដែរដើម្បីផ្ដល់នៅសេរីភាពទៅដល់កុមាររូបហ្នឹងដើម្បីឲ្យគាត់អាចធ្វើការរស់នៅក្នុងសង្គមគ្រួសាររបស់គាត់ហ្នឹងដោយពុំមានការភ័យខ្លាចក្នុងការធ្វើសកម្មភាពអីផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងជីវភាពរស់នៅក្នុងគ្រួសាររបស់ពួកគាត់ហ្នឹងបាទទាក់ទងនឹងការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលបែបនេះវិទ្យុអាស៊ីសេរីមិនអាចទទួលប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយដើម្បីសំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី10ខែវិច្ឆិកានគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកាក់សវណ្ឆៃទាំងយប់អាធ្រាត្រកាលពីយប់ថ្ងៃទី25ខែមិថុនាដែលចោទថាយុវជនរូបនេះជេរប្រមាថមេដឹកនាំរដ្ឋាភិបាលក្នុងក្រុមបណ្ដាញសង្គម Telegram ចំណែកឪពុករបស់កាក់សវណ្ឆៃវិញជាសមាជិកក្រុមរក្សាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញគឺលោកកាក់កំភៀកំពុងជាប់ពន្ធនាគារប្រិសរម1នៅឡាយទេលោកកាក់កំភៀជាប់ចោទពីបទរំលោភក្បត់និងញុះញង់រយៈពេលចុងក្រោយនេះតឡាកាបានដោះលែងសកម្មជនបរិស្ថាននិងសកម្មជនគណបកប្រឆាំងមួយចំនួនដោយអ្នកខ្លះបានអនុវត្តទោសនៅពន្ធនាគារគ្រប់ចំនួននិងអ្នកខ្លះទៀតត្រូវបានតឡាកាដោះលែងហើយទោសនៅសាលត្រូវព្យួរទាក់ទងនឹងបញ្ហានេះក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សអះអាងថាតឡាការរបបលហ៊ុនសែននៅតែបាត់សិទ្ធិសេរីភាពសកម្មជនគណបកប្រឆាំងសកម្មជនសង្គមនិងបរិស្ថានទាំងនេះដដែលទោះបីជាដោះលែងហើយក៏ដោយខ្ញុំទីនសាការីយ៉ាអសិសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីធ្វើតើមានដំណឹងពីការដោះលែងកុមារកសវណ្ណឆៃយើងក៏មានទទួលដំណឹងថាលោកវឿនវាសនាហៅក្រញូងព្រៃឡង់និងសកម្មជនបកប្រឆាំងមួយរូបទៀតគឺលោកវឿងសំណាងដែលបានភៀសខ្លួនទៅប្រទេសថៃឥឡូវនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានបញ្ជាក់ថាត្រូវបានអាជ្ញាធរថៃបញ្ជូនទៅកម្ពុជាវិញហើយយើងនឹងមានព័ត៌មានអំពីការបញ្ជូនខ្លួនសកម្មជនបកប្រឆាំងទាំងពីររូបនេះទៅកម្ពុជាវិញពិស្ដារនៅពេលបន្តិចទៀតនេះបាទលោកនាយនាងកញ្ញាជាទីមេត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងជំរុញឲ្យស្ថាប័នតុលាការពន្យារនីតិវិធីគ្រប់ដំណាក់កាលតាមសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌ជាមួយគ្នានេះពួកគេស្នើដល់អាជ្ញាធរពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអមជាមួយភ័ស្តុតាងរឹងមាំមុននឹងសម្រេចចោទប្រកាន់ពលរដ្ឋណាម្នាក់ដើម្បីកុំឲ្យមានភាពអយុត្តិធម៌កើនឡើងនៅលើពួកគាត់អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះបាទសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអ្នកស្រីតាមពិតកំពុងតែរៀបចំពេលនេះហើយយើងនឹងមិនទាន់មានសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីទេក៏ប៉ុន្តែខ្ញុំពេលនេះឆ្លៀតឱកាសសម្ភាសជាមួយនឹងម្ដាយរបស់កុមារាកសវណ្ណឆៃគឺជាម្ដាយរបស់កុមារកសវណ្ណឆៃអ្នកស្រីព្រំចន្ទថាចង់ដឹងតើតើនៅពេលដែលអ្នកស្រីបានជួបកូនសម្លាញ់ចិត្តរបស់អ្នកស្រីវិញដែលអ្នកស្រីទុកសោករាប់ខែមកហើយឥឡូវនេះតើអ្នកស្រីមានអារម្មណ៍បែបណាបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រីព្រំចន្ទថាបាទជម្រាបសួរបងជម្រាបសួរលោកអ៊ំជុនច័ន្ទបុត្រពីចម្ងាយអូបាទអរគុណក្មួយស្គាល់អ៊ំដែរមានន័យថាធ្លាប់បានមើលការផ្សាយរបស់អាស៊ីសេរីដែរបាទខ្ញុំធ្លាប់មើលដែរធ្លាប់មើលដល់ដែរអរគុណខ្ញុំក៏នឹងចង់សម្ភាសជាមួយកសវណ្ណឆៃបន្តិចក៏ប៉ុន្តែមុននឹងចង់ទៅជួបជាមួយម្ដាយក្មួយសិនអ្នកស្រីព្រមចន្ទថាអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានជួបកូនសម្លាញ់ដែលទុកសោកប្រមាណខែមកហើយប្តីក៏ជាប់ពន្ធនាគារកូនប្រុសដែលមានជំងឺផងក៏ជាប់ពន្ធនាគារឥឡូវយ៉ាងហោចណាស់បានជួបកូនប្រុសវិញហើយអារម្មណ៍យ៉ាងណាដែរព្រឹកមិញនេះហើយមកទល់ពេលនេះចាជំរាបសួរលោកបងហីចង់និយាយថាខ្ញុំមានអារម្មណ៍សុខចិត្ត
លោកអាយលោកបានជឿនទៀតចុះឮតាខ្ញុំឮតាចាខ្ញុំមានអារម្មណ៍សុខចិត្តខ្លាំងក៏ប៉ុន្តែបងមិនអារម្មណ៍ចិត្តនេះក៏មានអារម្មណ៍ថាទុកសោកខ្លាំងដែរដោយសារពេលដែលចេញមកឃើញរូបរាងកូនស្គងស្គាំងហើយមានរមាស់ពេញខ្លួនខ្ទុះពេញខ្លួនទាំងអស់សូមទាំងដៃទាំងជើងហើយសូមអីដែរសូមអីដែរឲ្យថាខ្លួនរូបកាយទាំងអស់រមាស់ពេញខ្លួនរោគតែថាចិត្តខ្ញុំជាម្ដាយរបស់ភាពទៅមួយក្បាលនេះហើយក្តុកក្តួលមែនតែនហើយគ្រួសារខ្ញុំជួបទុកសោកម្ដងម្ដងទៀតទី1គឺប្តីទី2គឺកូនទី3ម្ដាយស្លាប់អត់បានជួបមុខចៅសម្បីបន្តិចចាហើយម្យ៉ាងទៀតខ្ញុំមានការតក់ស្ទឹកដល់កូនសតិឥឡូវបែរជាខុសប្រក្រតីជាងមុនពីមុនអារម្មណ៍គាត់ហាក់បីដូចជាដូចថានិយាយទៅដឹងខុសដឹងត្រូវខ្លះដល់ពេលឥឡូវដល់ពេលជាប់ពន្ធនាគាររយៈពេល4ខែ15ថ្ងៃនេះអារម្មណ៍គាត់និយាយទៅមុខទៅក្រោយដូចថាអ្វីដែលគាត់ដឹងអ្វីមិនដឹងដូចត្រឡប់តលិននិយាយទៅមុខទៅក្រោយអញ្ចឹងខ្ញុំគិតថាសតិរបស់គាត់វាមិនដូចពីមុនដោយសារនៅក្នុងនោះខ្ញុំសូមអនុញ្ញាតទៅជែកជាមួយគាត់បន្តិចបានទេចាចាបាទសវណ្ណឆៃក្មួយពេលដែលគេចាប់ដាក់ពន្ធនាគារដឹងថាគេចាប់រឿងអីដែរបានគេចាប់នឹងកំហុសអីដែរពិសារខ្ញុំកំពុងនៅផ្ទះពេលគេចាប់ខ្ញុំនៅថ្ងៃទី24កាលតាំងពីយប់មិញមក8ជាងពិសារអីខ្ញុំនៅក្នុងបន្ទប់ពិសារខ្ញុំកំពុងតែអង្គុយមើលទូរស័ព្ទស្ដាប់យោបាយពិសារអីពេលឃើញលឺសូមកគាត់សែកលឺសូពួកពលីអឺពិសារគេមកឡើងបដបន្ទប់ខ្ញុំពិសារអីគេចាប់យករូបខ្ញុំដាក់ក្នុងតែម្ដងពិសារអីគេជួរទៅដល់ពីកែស្នងការតែម្ដងហើយអត់ដឹងថាខ្លួនមានកំហុសអីដែរឬមួយក៏គេប្រាប់ថាមានកំហុសអីដែរដែលគេចាប់នឹងខ្ញុំបានកំហុសថាខ្ញុំបានប្រាប់ពាក្យជាមាធនណោមកក្នុងទូរស័ព្ទ Telegram អញ្ចឹងថាអីព្រោះថាពួកសមាជិកចាប់ថតសម្លេងបានហើយហេតុអីបានខ្មួយជាអ្នកដឹកនាំដាក់តាមបណ្ដាញ Telegram ពីទៅជាសម្ដែងហ៊ុនសែនហេតុអីបានជាគាត់ពីសារខ្ញុំស្អប់គាត់ហេតុអីបានស្អប់គាត់ពីសារខ្ញុំស្អប់គាត់ពីសារមកពីខ្ញុំអត់ជួយចិត្តមេដឹកនាំរបបលោកហ៊ុនសែននឹងដែរពីសារអីពួកមេដឹកនាំដែលវាបាត់បានការពីសារគឺខ្ញុំអត់ជឿចិត្តចំពោះរបបនេះបាទហើយដល់តែពេលគេចាប់ទៅគេបានចោទថាមកពីក្មួយនឹងជាថ្នាក់ដឹកនាំជាពិសេសជាលោកហ៊ុនសែននឹងដែរទេគេមានប្រាប់ថាទោះនឹងគឺទោះដោយសារជាលោកហ៊ុនសែននឹងដែរទេឬមួយក៏គេមិនប្រាប់ទេទីទៅអត់បានប្រាប់ដែរអញ្ចឹងនៅក្នុងពន្ធនាគារឪពុករបស់ក្មួយក៏នៅក្នុងពន្ធនាគារព្រៃសរនឹងដែរបានជួបមកគាត់ទេទីទៅជួបមកប៉ាខ្ញុំតាជួបបាទជួបទីបាទបានជួបញឹកញាប់ដែរទេសំទោសថាបានជួបទេព្រោះវិសាបានជួបប៉ាអត់បានជួបទេនៅជាប់នៅមក2បាទអឺជួបខែគាត់នៅមក2ដែរក្មួយខ្ញុំនៅមក2គាត់នៅមក1បងអូនៅមក1ក៏ប៉ុន្តែបានឃើញពីចម្ងាយអីដែរទេទីទៅអបបានឃើញពីចម្ងាយដែរដោយសារខ្ញុំជាប់នៅមកពីបាន4ខែដែរអញ្ចឹងដោយសារពោធិ៍ឆ្លប់មកនៅបាន4ខែជាងមានស្គាល់លោកម្នាក់ដែលជាប់ពន្ធនាគារដែរនិយាយពីបញ្ហាព្រំដែននឹងទេគាត់ឈ្មោះអីមានចាំដែរទេអឺទីទៅដូចអឺលោកគ្រូក្រុងឈុនតិដឹងឲ្យខ្ញុំអត់ចាំដែរអើចាំឈ្មោះគាត់ដែរលោកគ្រូរងជនដែរជួបគាត់ដែរទេបាទអត់ដែរជួបដែរអញ្ចឹងបាទហើយមានអារម្មណ៍មិនដែរបានមកជួបអ្នកម្ដាយជាលើកដំបូងបន្ទាប់ពីបែកគ្នា4ខែមកផ្លាយមកទីទៅអត់បែកគ្នាផងគ្រាន់តែចង់អ្នកប៉ាខ្ញុំចង់អ្នកម៉ាក់ដោយសារខ្ញុំ
នៅប៉ាម៉ាក់ជាទីស្រឡាញ់របស់ខ្ញុំហើយខ្ញុំក៏ជួយម៉ាក់ប៉ាហើយចង់ជួបមកប៉ាពិសារខ្ញុំណាស់ពួកខ្ញុំណាស់ខ្ញុំស្រឡាញ់ជាទីផងបាទកន្លែងគុកព្រៃសនឹងគេប្រើភាសាជាផ្លូវការហ្មងគឺមជ្ឈមណ្ឌលកែប្រែអីចឹងទៅអាចកែប្រែខ្លួនលែងជាលោកហ៊ុនសែនទេនៅពេលដែលបានចេញមកវិញនេះទីតើលែងជាហើយលែងជាហើយបាទហេតុអីបាទគាត់កែខ្លួនហើយឬមួយក៏មកពីយ៉ាងម៉េចឃើញលោកហ៊ុនសែននឹងល្អវិញហើយយ៉ាងបានជប់ជេរទីតើខ្ញុំជប់ជេរដែរដោយសារពួកខ្ញុំខ្លាចគេតាមចាប់ខ្ញុំចឹងអត់បានដោយសារពួករបស់ខ្ញុំជាមនុស្សអ្នកស្រឡាញ់ជាតិបាទបាទសិនជាស្អប់មេដឹកនាំប្រដ្ឋាភិបាលទៅក្នុងខ្លួនដែរដោយសារយើងមិនបាច់ទេទីព្រោះថាគឺយកឈ្នះអត់បានទេអញ្ចឹងនៅប៉ុន្តែនៅលួចជាក្នុងពោះទៅក្នុងខ្លួនទៅក្នុងខ្លួនបាទអរគុណមួយសុខសប្បាយអ្នកស្រីព្រមចន្ទាឃើញដូចជានៅតែលីងលងទឹកភ្នែកតែរហូតនៅតែមានការរំភើបទេមកដល់ម៉ោងនេះខ្ញុំរំភើបរំភើបបងក៏ប៉ុន្តែក៏ខ្ញុំមានការវិថាអន់ចិត្តឬក៏មានការមិនពេញចិត្តហើយក៏រងអំពើអយុត្តិធម៌សម្រាប់ក្រុមគ្រួសារខ្ញុំតែម្ដងដូចជាតឡាការគាត់មិនគួរណាមិនតម្រូវរកការចោទទាំងអស់សម្រាប់កូនប្រុសរបស់ខ្ញុំគួរតែតម្រូវរកការចោទទាំងអស់មិនគួរណាដាក់ទោសគាត់8ខែហើយដាក់4ខែកន្លះហើយ3ខែគាត់ឈួរហើយនៅក្នុងការឃ្លាំមើលតាមបានរយៈពេល2ឆ្នាំខ្ញុំគិតថាក្មេងគាត់មិនគួរណាមកធ្វើបែបហ្នឹងទេចាធម្មតាបងមន្ត្រីសាធារណៈឬក៏តឡាការរដ្ឋាភិបាលក៏ដោយគឺត្រូវមានការគេហៅថាស្ថាបនាពីប្រជាពលរដ្ឋឬមានការរិះគន់ដើម្បីគួរស្ថាបនាដើម្បីបម្រើប្រជាពលរដ្ឋបានល្អហើយបើមិនមិនឲ្យប្រជាពលរដ្ឋរិះគន់នៅស្ថាបនាតើខ្លួនជាមន្ត្រីសាធារណៈយ៉ាងម៉េចជារដ្ឋាភិបាលយ៉ាងម៉េចអញ្ចឹងខ្លួនជាមេដឹកនាំម្នាក់ក៏គឺត្រូវឲ្យប្រជាពលរដ្ឋស្រឡាញ់និងអាណិតឬក៏ដូចថាព្រោះពួកគាត់សិតតែញ៉ាំប្រាក់ខែរបស់ប្រជាពលរដ្ឋទាំងអស់អញ្ចឹងបម្រើរាសត្រូវតែឲ្យរាសមានសន្តិភាពទាំងផ្លូវកាយទាំងផ្លូវចិត្តពាក្យដែលអរគុណសន្តិភាពគឺសន្តិភាពគឺផ្លូវកាយផ្លូវចិត្តគឺសុខសบายទី1ទី2ទៀតគឺត្រូវឲ្យកំឲ្យប្រពលរដ្ឋទឹកភ្នែកទឹកសបោរៀងរាល់ថ្ងៃបែបហ្នឹងអញ្ចឹងខ្ញុំជាប្រពន្ធមន្ត្រីនយោបាយម្នាក់ខ្ញុំមានការមិនការຕົកមកសោកចិត្តចំពោះគឺថាតឡាការដែលគាត់មានកម្មសិទ្ធិដែលបានរៀនចេះដឹងបម្រើប្រជាពលរដ្ឋប៉ុន្តែគាត់មិនបានកាតព្វកិច្ចបម្រើប្រជាពលរដ្ឋគេទេគាត់តែងតែបម្រើដូចថាបុគ្គលឬក៏បម្រើដូចថាគាត់ធ្វើតាមការផ្សេងញាក់តាមដូចថាជាថាគឺថាតឡាការបរិឯកបៈដូចខ្ញុំនិយាយអញ្ចឹងខ្ញុំចង់ឲ្យតឡាការតម្លាក់រត់តម្លាក់រកការចប់ទាំងអស់សម្ពោះមនៈមនយោបាយទាំងអស់ចាឬក៏បន្តឬក៏ឲ្យគាត់ទៅក្រៅខុំមកដើម្បីមករកស៊ីទទួលទានចិញ្ចឹមប្រពន្ធកូនហើយនឹងមកធ្វើនយោបាយឡើងវិញពួកគាត់សភាមន្ត្រីនយោបាយទាំងអស់គ្នាអញ្ចឹងខ្ញុំសូមឲ្យគាត់តម្លាក់រកការចប់ឬក៏ដាក់ក្រៅខុំគាត់មកដូចប្តីខ្ញុំក៏ដែរឲ្យគាត់មករស់នៅជាមួយប្រពន្ធកូនឡើងវិញនេះសាអីពួកខ្ញុំថ្ងៃមានផលលំបាកយ៉ាងខ្លាំងឥឡូវនេះបានកូនទៅវិញក៏នៅក្នុងការឃ្លាំមើលរបស់តឡាការនិងអាជ្ញាធរបើខ្ញុំចង់ផ្លាស់ទីដំណើរទៅណាអញ្ចឹងយើងត្រូវជំរាបទៅតឡាការឬទៅជំរាបទៅអាជ្ញាធរដែលនៅជិតខ្លួនដើម្បីប្រាប់គេថាយើងទៅនេះទៅនោះអញ្ចឹងវាអត់មានសិទ្ធិភាពអីនឹងដូចថាពេញលេញក្នុងខ្លួនវាហាក់បីដូចជាជាប់គុកអត់ចិញ្ចាំងចេញពីគុកមិនចិញ្ចាំងមកជាប់គុកអត់ចិញ្ចាំងអញ្ចឹងហើយវាពិបាកណាស់នៅក្រន្តថាបានក្រន្តថាបានធូនមកកលៈទេនៅជូនកូនទៅបង្ហាញខ្លួនជាប្រចាំធ្វើដំណើរមិនបានហើយក្រៅទៅពីនឹងទេស្វាមីនឹងលោកកកុម្ភានឹងកំពុងជាប់ពន្ធនាគារនៅឡើយឃើញគេដោះលែងជាបដាបដានឹងមានសង្ឃឹមអីអាចមានពន្លឺអីថាគេនឹងអាចដោះលែងគាត់ដែរទេចាខ្ញុំមានសង្ឃឹមខ្ញុំមិនដែរអស់សង្ឃឹមក្នុងឆាកជីវិតរបស់ខ្ញុំព្រោះខ្ញុំបានចម្លែកជានយោបាយគឺខ្ញុំត្រូវតែអកុសលគាត់នឹងលើកទឹកចិត្តរបស់គាត់បន្តទៀតខ្ញុំគិតថារដ្ឋាភិបាលគាត់ឆ្នាំនេះគាត់ជាប្រធានអាស៊ានអញ្ចឹងខ្ញុំគិតថាបើសិនជារដ្ឋាភិបាលសម្តេចហ៊ុនសែនគាត់មិនចង់ឲ្យប្រទេសដទៃឃើញថាប្រទេសខ្មែរដែលមិនគោរពសិទ្ធិមិនគោរពលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សអញ្ចឹងគួរណាលោកដោះលែងមន្ត្រីបកប្រឆាំងទាំងអស់ដើម្បីមានសេរីភាពចា៎ពីព្រោះលោកជាមេអាស៊ានលោកមិនចង់ឲ្យអាស៊ានប្រទេសដែលគេមកប្រជុំជាមួយលោកឃើញថាប្រទេសកម្ពុជាគឺក្រោមការដឹកនាំរបស់លោកគឺស្ថិតនៅ
ថាទៅថាជាអំពើមានអំណាចផ្ដាច់ការឬក៏កុំមនុស្សសាដើមវិញទេអញ្ចឹងហៅថារដ្ឋាភិបាលនឹងគ្រប់សិទ្ធិមនុស្សគឺត្រូវដោះលែងអ្នកនយោបាយទាំងអស់ដើម្បីមានសេរីភាពដើម្បីឲ្យថាមានសេរីភាពពេញលេញចាដើម្បីបម្រើនយោបាយតទៅមុខទៀតអញ្ចឹងលោកគាត់ដោះលែងប្រៃពួកខ្ញុំមកវិញទាំងអស់មកចាខ្ញុំមកគិតថាបែបហ្នឹងគឺគាត់ដឹកនាំល្អហើយបើសិនជាលោកអាចដូចថាធ្វើម៉េចចូលតុកចរចាជាមួយនឹងថាបកប្រឆាំងឡើងវិញឲ្យគាត់ដូចថាមានការបោះឆ្នោតដែលស្របច្បាប់ពួកគាត់បច្ចេកគ្នាតាមដូចថាឲ្យត្រឹមត្រូវទៅអាហ្នឹងជាការល្អហើយពួកសិទ្ធិជាខ្មែរដូចគ្នាទេអត់មានអីខ្មែរមកពាក់មុខយកដាក់គ្នានឹងប្រឆាំងទៅសម្រាប់ខ្មែរគ្នាឯងទេចា៎បាទអរគុណសវណ្ណឆៃក្មួយមានពាក្យអីចង់និយាយជាចុងក្រោយទេបាទខ្ញុំសូមអរគុណច្រើនហើយសង្ឃឹមថាទាំងបានបន្តការសិក្សាជាថ្មីហើយខ្ញុំក៏សង្ឃឹមថានឹងតស៊ូហើយនឹងរំមាំដើម្បីពុះពាររកឧបសគ្គជួនដល់កូនខ្មែរអ្នកស្នាជាទាំងអស់ហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាបានជួយផ្ដល់មតិយោបល់ខ្ញុំដើម្បីឲ្យស្ដារទិដ្ឋភាពជាថាបតៃឡើងវិញដើម្បីគ្រប់មានការសិទ្ធិមនុស្សអនមានប្រសិទ្ធភាពខ្ពស់បំផុតខ្ញុំសូមឲ្យបងប្អូនកូនខ្មែរត្រូវតែជាទីស្រឡាញ់រាប់អានដល់ជាចៅបំផុតអំពីខ្ញុំបាទអរគុណក្មួយហើយអរគុណអ្នកស្រីព្រំចថាដែលផ្ដល់ប័ណ្ណសម្ភារដល់អាស៊ីស្រីនេះឱកាសនេះបាទសូមជម្រាបលាហើយសង្ឃឹមថាអ្នកស្រីនឹងទទួលសេចក្តីសុខខ្លះៗនៅពេលដែលបានជួបកូនចៅហើយនឹងសង្ឃឹមថាអ្នកស្រីនឹងបានជួបជុំគ្រួសារវិញនៅពេលឆាប់ៗខាងមុខនេះបាទសូមជម្រាបលាតែត្រឹមនេះបាទអរគុណអរគុណបាទបាទលោកអ្នកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងរបបលោកហ៊ុនសែនដែលនៅតែមិនបន្ធូរដៃធ្វើទុកបុកម្នេញអ្នករិះគន់និងសកម្មជនបកប្រឆាំងបើទោះបីជាពួកគាត់រិចរួចរត់គេចខ្លួនទៅដល់ប្រទេសក្រៅទៅហើយក្តីក៏នៅតែតាមប្រម៉ាញ់ជុំវិញនេះនៅពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍មួយជាមួយលោកកឹមសុខអំពីបញ្ហានេះតើលោកជាជនភៀសខ្លួនខ្លួនឯងដែរតើតើលោកមានទស្សនៈយោបល់បែបណាជុំវិញរឿងនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កិច្ចសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះបាទបាទលោកអ្នកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងជំរុញឲ្យស្ថាប័នតុលាការពន្យារនីតិវិធីគ្រប់ដំណាក់កាលតាមសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌ជាមួយគ្នានេះពួកគេស្នើដល់អាជ្ញាធរឲ្យពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអមជាមួយភ័ស្តុតាងរឹងមាំមុននឹងសម្រេចចោទប្រកាន់ពលរដ្ឋណាម្នាក់ដើម្បីកុំឲ្យមានភាពអយុត្តិធម៌កើតឡើងលើពួកគាត់បាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងពីរដ្ឋធានី Washington អង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សសង្កេតឃើញថាមកដល់ពេលនេះសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌ស្តីពីការពលឿននីតិវិធីរោគយុត្តិធម៌និងកាត់បន្ថយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារមិនទាន់ត្រូវបានអនុវត្តឲ្យមានប្រសិទ្ធភាពនៅឡើយទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាសេចក្តីណែនាំឬវិធានការរបស់រដ្ឋាភិបាលទាក់ទងនឹងការពលឿននីតិវិធីរោគយុត្តិធម៌និងដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារតម្រូវឲ្យមានការអនុវត្តជាក់ស្ដែងទើបមានប្រសិទ្ធភាពលោករិះគន់ថាភាពយឺតយ៉ាវនៃសំណុំរឿងនិងបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារដែលអូសបន្លាយមកដល់ពេលបច្ចុប្បន្ននេះគឺដោយសារតែមានតែការណែនាំប៉ុន្តែខ្វះការអនុវត្តបើសិនជាយើងមានឆន្ទៈក្នុងការអនុវត្តឲ្យបានល្អអាហ្នឹងភាពជោគជ័យវាអាចនឹងមានដែរអាហ្នឹងវាអាស្រ័យទៅលើការអនុវត្តទេពីព្រោះសេចក្តីណែនាំហ្នឹងគឺមានអស់ហើយនៅក្នុងក្រមព្រំតាន់គ្រាន់តែយើងមិនបានអនុវត្តទេប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលនេះធ្វើឡើងក្រោយពេលក្រសួងយុត្តិធម៌កាលពីថ្ងៃទី25ខែតុលាបានចេញសេចក្តីណែនាំជាថ្មីម្ដងទៀតដល់ប្រធានសាលាដំបងរាជធានីខេត្តស្ដីពីគោលការណ៍ដែលត្រូវអនុវត្តក្នុងដំណាក់កាលអัยការដំណាក់កាលស៊ើបសួរនិងដំណាក់កាលជំនុំជម្រះសម្រាប់យុត្តិនីការដោះស្រាយការកក់ស្ទះសំណុំរឿងនៅតាមតុលាការខេត្តក្រុងក្នុងដំណាក់កាលអัยការក្រសួងណែនាំដល់អัยការអមសាលាដំបងរាជធានីខេត្តទាំងអស់យកចិត្តទុកដាក់ក្នុងការផ្ដល់អតិភិបប្រើវិធីចោតប្រក័ណ្ឌចំពោះបាត់មជ្ឈិមតាមរយៈការបញ្ជូនទៅជំនុំជម្រះដោយផ្ទាល់ឬការបង្ហាញខ្លួនភ្លាមផ្អែកតាមអង្គហេតុលក្ខខណ្ឌនិងនីតិវិធីដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌរីឯក្នុងដំណាក់កាលស៊ើបសួរវិញក្រសួងណែនាំដល់ចៅក្រមស៊ើបសួរឲ្យពន្យល់នីតិវិធីស៊ើបសួរគោរពគោលការណ៍សេរីភាពជាចម្បងនិងគោលការណ៍សន្និមត់ទុកជាមុនថាគ្មានទោសក្នុងន័យនេះក្រសួងណែនាំឲ្យចៅក្រមស៊ើបសួរជ្រើសរើសយកការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការ
ជំនួសឲ្យការឃុំខ្លួនបណ្ដោះអាសន្នចំពោះបទមជ្ឈិមដែលមិនមានភាពស្មុគស្មាញនិងមិនធ្ងន់ធ្ងរក្នុងដំណាក់កាលជំនុំជម្រះវិញក្រសួងយុត្តិធម៌ណែនាំដល់តុលាការឲ្យពន្លឿនសវនកម្មនិងចេញសាលក្រមឲ្យបានឆាប់រហ័សទន្ទឹមនេះក្រសួងលើកទឹកចិត្តដល់តុលាការឲ្យប្រើរបបព្យួរទោសជាពិសេសការព្យួរទោសសាលបងឲ្យអស់លទ្ធភាពនិងឲ្យបានទូលំទូលាយចំពោះបទមជ្ឈិមដែលមិនមានភាពស្មុគស្មាញនិងមិនធ្ងន់ធ្ងរដើម្បីផ្ដន់ទាទោសជនជាប់ចោតវិទ្យុអាស៊ីសេរីមិនអាចតកតងแนะនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនដើម្បីសាកសួររឿងនេះបន្ថែមបានទេនៅថ្ងៃទី10ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកកៅរិទ្ធបានលើកឡើងនៅក្នុងសេចក្តីណែនាំនោះថារយៈពេល1ឆ្នាំមកនេះសាលាដំបងរាជធានីខេត្តបានចូលរួមអនុវត្តដោយយកចិត្តទុកដាក់ចំពោះគោលការណ៍ណែនាំទាំងនោះលោកអះអាងទៀតថាសំណុំរឿងព្រមទានចូលថ្មីជាច្រើនត្រូវបានចាត់ការឆាប់រហ័សនិងបានចូលរួមចំណែកកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារបានមួយកម្រិតផងដែរប៉ុន្តែលោកមិនបានបញ្ជាក់ពីតួលេខលម្អិតនោះឡើយអ្នកជាប់ឃុំក្នុងពន្ធនាគារនៅកម្ពុជាមានចំនួនជិត 40,000 នាក់នេះជាចំនួនដ៏ច្រើនលើសលប់ពីព្រោះពន្ធនាគារនៅកម្ពុជាត្រូវគេប៉ាន់ប្រមាណថាអាចផ្ទុកមនុស្សបានត្រឹមជាង 26,000 នាក់ប៉ុណ្ណោះបញ្ហាពន្ធនាគារចង្អៀតណែននេះជាកង្វល់រួមរបស់ក្រុមអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិរួមទាំងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប៉ុន្តែរដ្ឋាភិបាលមិនទាន់បានដោះស្រាយឲ្យមានប្រសិទ្ធភាពនៅឡើយទេមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលធ្លាប់ជាប់ឃុំជាង2ឆ្នាំក្នុងសំណុំរឿងនយោបាយគឺលោកអ៊ុំសំអានថ្លែងថាពន្ធនាគារពិតជាមានសភាពចង្អៀតណែនខ្លាំងដែលតម្រូវឲ្យមានការដោះស្រាយជាបន្ទាន់លោកយល់ថាសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌គឺជារឿងល្អប្រសិនបើមានការអនុវត្តដោយត្រឹមត្រូវប៉ុន្តែក្នុងពេលជាមួយគ្នានេះលោកយល់ថាវាក៏អាចជាអាវុធមុខពីរក្នុងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ពលរដ្ឋដែរជាឧទាហរណ៍សំណុំរឿងយុវជនខ្មែរថាវរៈនិងមេដាធម្មជាតិជាដើមរដ្ឋាភិបាលលោកសែនក៏កាត់តម្រឹមឲ្យពួកគាត់នឹងបាននៅក្រៅឃុំជារឿងល្អហើយយើងសូមស្វាគមន៍ក៏ប៉ុន្តែតុលាការគួរទម្លាក់ចោលការចោទប្រកាន់ផងដែរព្រោះការព្យួរទោសហ្នឹងធ្វើឲ្យគាត់មិនអាចធ្វើសកម្មភាពនយោបាយឬក៏សកម្មភាពការពារបរិស្ថានឯបានទៀតហ្នឹងយើងឃើញការនៅរដ្ឋបတ်សិទ្ធិសេរីភាពរបស់គាត់នៅពេលដែលដើរក្រោមការត្រួតពិនិត្យរបស់តុលាការថ្មីថ្មីនេះតុលាការក្រុងភ្នំពេញបានអនុវត្តរបបព្យួរទោសជាបន្តបន្ទាប់លើសកម្មជនមេដាធម្មជាតិក្រមយុវជនខ្មែរថាវរៈអ្នកតវ៉ាទាមទារយុត្តិធម៌សង្គមនិងសកម្មជនគណបក្សសង្គ្រោះជាតិតុលាការបានឃុំខ្លួនពួកគេនៅក្នុងពន្ធនាគារជាង1ឆ្នាំហើយក្រោយមកបានប្រកាសសាលក្រមផ្ដន្ទាទោសដោយព្យួរទោសដែលនៅសេសសល់ជាងនេះទៅទៀតតុលាការបានដាក់ពួកគេឲ្យស្ថិតក្រោមការត្រួតពិនិត្យរយៈពេល2ទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យពួកគេបន្តបាត់បង់សិទ្ធិសេរីភាពអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើយ៉ាងទទូចដល់អាជ្ញាធរថាមុននឹងចោទប្រកាន់ពលរដ្ឋណាម្នាក់ត្រូវមានអង្គហេតុនិងភស្តុតាងឲ្យបានគ្រប់គ្រាន់ពីព្រោះកន្លងមកសកម្មជនបរិស្ថានសង្គមនិងសកម្មជននយោបាយច្រើនតែរងការចោទប្រកាន់ដោយអយុត្តិធម៌តាំងពីដំបូងនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងការចាប់ខ្លួនប្រជាពលរដ្ឋនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងឲ្យដឹងនៅមុនការផ្សាយនេះបន្តិចថាលោកវឿនវាសនាហៅក្រញូងព្រៃឡង់និងសកម្មជនបកប្រឆាំងមួយរូបទៀតគឺលោកវឿងសំណាងដែលបានភៀសខ្លួនទៅប្រទេសថៃហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្អប់ខ្លាំងមែនទែនរហូតដល់បញ្ជាឲ្យគេចាប់ខ្លួននោះបន្ទាប់ពីលោកបានសរសេរកំណាបមួយរិះគន់លោកហ៊ុនសែនរបបលោកក្រុងភ្នំពេញរបបក្រុងភ្នំពេញឥឡូវនេះយើងបានដំណឹងពីគណៈបកប្រឆាំងបញ្ជាក់មកហើយថាជនទាំងពីររូបនោះត្រូវអាជ្ញាធរថៃបញ្ជូនទៅដល់កម្ពុជាវិញហើយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដដែលបញ្ជាក់ថាមន្ត្រីអង្គការសហប្រជាជាតិបានប្រាប់សមត្ថកិច្ចរបបលោកហ៊ុនសែនសហការជាមួយអាជ្ញាធរថៃបានចាប់ខ្លួនលោកវឿនវាសនានិងលោកវឿងសំណាងកាលពីថ្ងៃទី8វិច្ឆិកាម្សិលមិញហើយឥឡូវនេះអាជ្ញាធរថៃបានបញ្ជូនទៅកម្ពុជាតាមសំណើរបស់របបក្រុងភ្នំពេញមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងបានថ្កោលទោសចំពោះអាជ្ញាធរថៃដែលបានចាប់បញ្ជូនសកម្មជនសង្គមនិងសកម្មជនគណៈបកសង្គ្រោះជាតិបញ្ជូនទៅឲ្យរបបលោកហ៊ុនសែនវិញនេះអាស៊ីសេរីនៅមិនអាចទាន់តាក់ទងដើម្បីសុំការឆ្លើយតបពីមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសួរអំពីបញ្ហានេះបាននៅឡើយទេមុនពេលការផ្សាយនេះ
រអាញាធររបបលោកហ៊ុនសែនបានតាមចាប់ខ្លួនលោកវឿនវាសនានិងលោកវឿងសំណាងនេះដោយសារតែពួកគេទាំងពីរបានរិះគន់របបក្រុងភ្នំពេញឥតសំចៃមាត់កាលពីថ្ងៃទី9ខែតុលាកន្លងទៅម្ចាស់ Facebook ករញូងព្រៃឡង់គឺលោកវឿនវាសនាបានចូលទៅបញ្ចេញមតិជាអត្ថបទកំណាប់លើទំព័រ Facebook របស់លោកហ៊ុនសែនដោយផ្ទាល់តែម្ដងដោយលោកបានសរសេរកំណាប់រិះគន់លោកហ៊ុនសែនដែលថាកែច្បាប់បំផ្លាញជាតិនិងដឹកនាំប្រទេសធ្វើឲ្យរលាយប្រេះឈើនេះជាដើមជាបន្តទៅទៀតនេះខ្ញុំបាទសូមចាក់វីដេអូឃ្លីបមួយដែលលោកវឿនសំណាងនៅពេលដែលលោកមានសេរីភាពនៅឡើយរៀបរាប់អំពីប្រតិកម្មរបស់លោកបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមានចាប់ខ្លួនលោកហើយលោកក៏បានបកស្រាយនៅកំណាប់ខ្លះៗរបស់លោកផ្ទាល់ដែរបាទសូមអញ្ជើញលោកនាងទស្សនាវីដេអូនេះបន្តិចបាទបាទកំណាប់នោះខ្ញុំបកស្រាយទៅតាមកាលដែលលោកហ៊ុនសែននឹងចោទប្រកាន់មកលើសកម្មជនគណៈបក្សសង្គ្រោះជាតិកាលនៅថ្ងៃទី9ខែ9លួចចូលប្រជុំតាម Zoom ជាមួយមន្ត្រីសកម្មជនគណៈបក្សសង្គ្រោះជាតិនឹងលួចចូលហើយមានប្រជាពលរដ្ឋខមមិនថាបើលោកហ៊ុនសែនឯងចោទថាសកម្មជនសង្គ្រោះជាតិជាជនក្បត់ជាតិមូលហេតុអីបានចូលទៅក្នុងស៊ូមលួចចូលទៅក្នុងស៊ូមដើម្បីស្ដាប់គេប្រជុំអត់ខ្លាចប្រជាពលរដ្ឋគេចោទលោកហ៊ុនសែនឯងថាជាជនក្បត់ជាតិដែរទេនឹងមួយផ្នែកនៅពេលនោះលោកហ៊ុនសែនគាត់នឹងឆ្លើយគាត់ឆ្លើយតបទៅខមមិនប្រជាពលរដ្ឋមួយទៀតថាបើចង់ចាប់ជនក្បត់ជាតិទាល់តែចូលដល់សម្បុកជនក្បត់ជាតិនេះចំពោះលោកហ៊ុនសែនថាឲ្យពួកខ្ញុំជាជនក្បត់ជាតិប៉ុន្តែពួកខ្ញុំអត់ដែលបានកាត់ឈើម្ដងទេបើសម្រាប់លោកហ៊ុនសែនវិញដែលខ្ញុំនិពន្ធកំណាប់ដាក់ចំណងជើងក្បត់ជាតិនេះខ្ញុំមើលឃើញជាក់ស្ដែងខ្ញុំមើលឃើញជាក់ស្ដែងជំនន់កោះពេជ្រប្រជាពលរដ្ឋស្លាប់គួរជើងគ្នានៅក្នុងរបបណាក្នុងរបបលោកហ៊ុនសែនហ៊ុនសែនក្បត់ជាតិរំលាយព្រៃឈើព្រៃភ្នំក្រំថ្មលក់ឲ្យក្រុមហ៊ុនឯកជនស្ថិតនៅក្នុងរបបណាគឺរបបហ៊ុនសែនលុបបឹងលុបរ៉ែលុបបឹងលុបទន្លេលុបសមុទ្រធ្វើឲ្យទឹកជោជន់រងគ្រោះដល់ប្រជាពលរដ្ឋទូទាំងប្រទេសស្ថិតនៅក្នុងរបបណាគឺស្ថិតនៅក្នុងរបបលោកហ៊ុនសែនអញ្ចឹងខ្ញុំនិពន្ធកំណាប់នេះគឺខ្ញុំដាក់ចំណងជើងឲ្យលោកហ៊ុនសែនក្បត់ជាតិគឺអត់ខុសទេប្រជាពលរដ្ឋដឹងច្បាស់អ្នកណាក្បត់ជាតិនិងអ្នកណាមិនក្បត់ជាតិកំណាប់នោះគឺមានចំណងជើងថាហ៊ុនសែនក្បត់ជាតិមកទេត្រកូលហ៊ុនសែនតែងច្រណែនយកគ្មានដឹងខ្ចាល់សោះកែច្បាប់រដ្ឋាគិតតែពីបូមបំផ្លាញខេមរាឲ្យជាតិសាសនារលាយសាបសូន្យចឹងយើងមើលឃើញជាតិសាសនារាល់ថ្ងៃក៏រលាយសាបសូន្យដែរដោយសាររបស់របបណារបស់លោកហ៊ុនសែននៅមួយឃ្លាមួយឃ្លាមួយទៀតគឺថាទឹកដីព្រៃឈើរលាយសូន្យឆឹងច្បាប់ម៉ែវានឹងរៀបខ្សោះអស់ខ្ចល់ដើតែបំផ្លាញពេលទោសមកដល់ចោតចាប់មិនខ្វល់សេរីភាពរាសនៅពេលដែលធ្វើទៅប្រជាពលរដ្ឋងើបបតវ៉ាទាមទារដីស្រែចម្ការផ្ទះសម្បែងរបស់គាត់ចោតប្រកាន់ថាគាត់មានទោសនឹងចាប់គាត់ទាំងអយុត្តិធម៌ទៅដាក់គុកម្ចាស់ផ្ទះម្ចាស់ដីម្ចាស់ស្រែចម្ការនឹងត្រូវជាប់គុកដោយអយុត្តិធម៌នឹងមួយឃ្លាទៀតគឺពេលរះស្រែកយំសំរត់រស់ផងវាយដំចាប់ចងវាយដំយងខ្នងមកចងអាឃាតថារះប្រឆាំងមិនយល់សច្ញាហ៊ុនសែនក្បត់ជាតិសម្លាប់រះឯងមូលហេតុអីបានខ្ញុំថាហ៊ុនសែនក្បត់ជាតិសម្លាប់រះឯងដោយសារលោកហ៊ុនសែនរាល់ថ្ងៃអត់ដែលយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋទេអត់ដែលយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋទេជាពិសេសគឺសកម្មជនអង្គការសង្គមស៊ីវិលសកម្មជនប្រៃឈើសកម្មជនគណបកសង្គ្រោះជាតិរាល់ថ្ងៃគ្នាបែកប្រពន្ធបែកកូនព្រាត់ប្រាសនារីបងប្អូនអ្នកខ្លះម្ដាយស្លាប់នៅក្នុងស្រុកអត់បានចូលទៅធ្វើបន់ផងជាក់ស្ដែងគឺរូបខ្ញុំម្ដាយខ្ញុំស្លាប់នៅក្នុងស្រុកខ្ញុំអត់បានចូលទៅធ្វើបន់ម្ដាយខ្ញុំទេរហូតមកដល់ថ្ងៃនេះបាទនេះខ្ញុំបកស្រាយប៉ុណ្ណេះចុះបាទបាទនេះគឺជាប្រសាសន៍ផ្ទាល់របស់លោកវឿនវាសនាដែលលោកផ្ដល់បទសម្ភាសន៍នេះដល់អ្នកស្រីសុជីវីនៃអាស៊ីសេរីបន្ទាប់ពីលោកបានចុះផ្សាយ
កំណាប់នៅក្នុងទំព័រ Facebook នៅក្នុង comment របស់លោកនាយករដ្ឋមន្ត្រីតែម្ដងហើយខ្លឹមសារនៃកំណាប់នេះហើយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងដាច់ក្បាលដាច់កន្ទុយហើយបញ្ជាឲ្យតាមចាប់ខ្លួនលោកវឿនវាសនាទុកតែលោកបានភៀសខ្លួនទៅដល់ប្រទេសថៃហើយក៏ដល់ចុះហើយដូចជាបានជម្រាបពីខាងដើមមកទល់នឹងពេលនេះមានការបញ្ជាក់ពីមន្ត្រីបកប្រឆាំងដែលបានស៊ើបសួរដល់មន្ត្រីអង្គការសហប្រជាជាតិនៅក្រុងបាងកកនឹងថាប្រកាសជាជនទាំងពីរនេះត្រូវបានអាជ្ញាធរថៃចាប់ខ្លួនតាមការស្នើរបស់រដ្ឋាភិបាលក្រុងភ្នំពេញហើយបានបញ្ជូនទៅដល់ក្រុងភ្នំពេញហើយបាទហើយជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសជនភៀសខ្លួនម្នាក់ទៀតដែលបានដឹងព្រឹត្តិការណ៍នេះច្បាស់នៅក្រុងបាងកកតែម្ដងគឺលោកអឿនរិនរិនសូមជម្រាបសួរពីចម្ងាយបាទបាទជំរាបសួរបងជនខ្ញុំឃើញតំតមហោបមហោបទេប្រហែលជាអត់ទាន់បានបើកមៃក្រូហ្វូននៅរិនអឡូណារិននៅតែអត់ទាន់បានឮនៅឡើយមៃក្រូហ្វូននៅ off នៅឡើយអឡូបងស្ដាប់បានទេបងនៅអត់ទាន់ឮទេណារិនសុំទោសបាទខ្ញុំពេលនេះកំពុងតែសម្ភាសលោកអឿនណារិនដែលជាជនភៀសខ្លួនមួយរូបនៅក្រុងបាងកកប្រទេសថៃដែរអឿនណារិនបានដឹងច្បាស់អំដែលគេចាប់ខ្លួនលោកវឿនវាសនាហើយនឹងលោកម្នាក់ទៀតនឹងបានបញ្ជូនទៅដល់ទីក្រុងភ្នំពេញវិញហើយនឹងលោកកំពុងតែព្យាយាមបើកមៃក្រូហ្វូនខ្ញុំនឹងសម្ភាសគាត់នៅពេលបន្តិចទៀតនេះវាសនាណារិនសូមនិយាយម្ដងទៀតមើលបាទអាឡូបាទបងជំរាបសួរនៅមិនទាន់ឮនៅឡើយទេយើងអាចមានបញ្ហាមៃក្រូហ្វូនពីខាងខ្ញុំឬពីខាងណារិនក៏មិនដឹងខ្ញុំសូមអនុញ្ញាតដូរមៃក្រូហ្វូនមកផ្លេតសិនជាទូទៅនៅពេលដែលសម្ភាសតាម Skype ខ្ញុំអត់ឮតាមមៃក្រូហ្វូនមួយនេះសំទោសអាចមកពីបញ្ហារបស់ខ្ញុំបាទអាឡូណារិនបាទជំរាបសួរបងតាមពិតបញ្ហារបស់ខ្ញុំសោះម្សិលមិញក៏មានបញ្ហានេះសូមទោសលោកអ្នកនាងជាទីមេត្រីដែលហេតុថាយើងទើបនឹងវិលត្រឡប់មកការផ្សាយនៅក្នុងបន្ទប់ស្តូឌីយោវិញអ្វីក៏ដោយក៏ថ្មីសឡាងសម្រាប់ខ្ញុំពេលខ្លះមៃក្រូហ្វូនខ្លះឮមៃក្រូហ្វូនខ្លះអត់ឮបាទណារិនយ៉ាងម៉េចដែរណារិនអាចបញ្ជាក់បានទេថាជនពីររូបដែលខ្ញុំបានរៀបរាប់មិញនេះគឺលោកវឿនវាសនាហើយនឹងដែលជាសកម្មជនព្រៃឡង់ហើយនឹងលោកម្នាក់ទៀតដែលជាសកម្មជនគណៈបកប្រឆាំងនឹងប្រកាសជាគេបានចាប់ខ្លួនបញ្ជូនទៅក្រុងភ្នំពេញវិញហើយពេលនេះបាទបាទបងខ្ញុំសូមបញ្ជាក់ថាពួកគេតាំងពីវឿនវាសនាហើយនិងវឿនសំណាងបាទត្រូវបានចាប់ខ្លួនហើយបញ្ជូនទៅក្រុងភ្នំពេញវិញហើយបាទបាទអាជ្ញាធរថៃកាលពីម្សិលមិញបាទបាទនៅវេលាម៉ោង7ល្ងាចម្សិលមិញល្ងាចបាទម្សិលមិញបាទណារិនបានឃើញខ្លួនឯងផ្ទាល់ខ្ញុំអត់បានឃើញទេប៉ុន្តែខ្ញុំធ្វើកិច្ចការដែលតាមដានជាមួយនឹងអង្គការសហជីវជាតិជាមួយនឹងអង្គការខាងសិទ្ធិមនុស្សផ្សេងៗដើម្បីជួយពួកគាត់ប៉ុន្តែយើងខំប្រឹងអស់សមត្ថភាពថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិខំប្រឹងអស់សមត្ថភាពដែរតែទីបញ្ចប់ក៏ត្រូវពួកគាត់ត្រូវបានបញ្ជូនខ្លួនដោយស្ងាត់ស្ងាត់ទៅបាត់ហើយយើងមិនបានទទួលដំណឹងពីម្សិលមិញហ្នឹងយើងកំពុងតែធ្វើកិច្ចការរហូតដល់ថ្ងៃនេះដើម្បីប្រមូលលុយដើម្បី bail out គាត់ bail គាត់ឯកធានាខ្លួនគាត់ក៏ប៉ុន្តែថ្ងៃនេះយើងបានទទួលដំណឹងដល់ក្រុមក្រមដោយគាត់ត្រូវបានបញ្ជូនទៅទីក្រុងភ្នំពេញបាត់ទៅហើយបាទបើទុកតែមិនបានឃើញការចាប់ខ្លួននោះផ្ទាល់ក៏ដោយចុះនៅរិនតើអាចដឹងដំណឹងថាតើពេលចាប់ខ្លួននឹងពួកគាត់កំពុងធ្វើអីនៅទីណាដែរទេតាមឯខ្ញុំបានដឹងពីគទាអ្នកដែលនៅទីក្រុងបាងកកហ្នឹងគាត់ប្រាប់ថាពួកគាត់បានធ្វើដំណើរត្រឡប់ទៅផ្ទះវិញបាទត្រឡប់ទៅបន្ទប់គាត់វិញបាទនៅចិត្តអនុសាវរីយ៍បាទបាទដូច្នេះពេលកំពុងត្រឡប់ទៅវិញហ្នឹងក៏អាជ្ញាធរថៃចាប់ខ្លួនតែម្ដងបាទក្រមអ្នកជនភៀសខ្លួននៅទីក្រុងបាងកកប្រទេសថៃនេះមានលោកវឿនវាសនាលោកវឿនសំណាងឬមួយក៏អ្នកដតីទៀតនឹងឃើញមានផុសផុលណាស់នៅលើបណ្ដាញសង្គមរិះគន់ពីរឿងការកាប់ព្រៃឈើរិះគន់អំពីអំពើពុករលួយរិះគន់អំពីអាជ្ញាធរនៃប្រទេសកម្ពុជានឹងធ្វើបាបរំលោភសិទ្ធិមនុស្សអីជាដើមហើយណារិនបានឃើញបែបនេះតើធ្វើឲ្យព្រឺខ្លួនទេដែលឃើញគេប្រចាំដល់ប្រទេសថៃអីចឹងនៅពេលដែលហ៊ាននិយាយអីប៉ះពាល់ជាពិសេសប៉ះពាល់ដល់លោកហ៊ុនសែនផ្ទាល់តែម្ដងណារិនឃើញហើយអតីតប្រសង់ព្រៃឡង់នឹងក៏ចាប់សំបីតែកុមារក៏ចាប់នៅពេលដែលប៉ះលោកហ៊ុនសែនបន្តិចគឺអត់បានទេ
តើអាចបន្ថយសកម្មភាពទេហើយអាចព្រឺខ្លួនទេនៅពេលដែលឃើញគេចាប់ភ័យភ័យយ៉ាងនេះចំពោះខ្ញុំបានលះបង់នៃសេរីភាពខ្លួនឯងចូលនៅក្នុងពន្ធនាគារជាច្រើនដងហើយបានភៀសខ្លួនបាច់បាក់គ្រួសារនេះជាដោយសារតែឆន្ទៈមនសិការរបស់ខ្ញុំកន្លងមកហើយខ្ញុំនៅតែប្រកាន់ខ្ជាប់នៅឆន្ទៈនៅគោលជំហរចំពោះជាតិចំពោះមាតុភូមិរបស់ខ្ញុំដូច្នេះខ្ញុំមិនមានអីព្រឺឬក៏មានអីខ្លបខ្លាចអីទេបាទពួកអីជីវិតសម្រាប់តែការរស់នៅដើម្បីធ្វើប្រយោជន៍ដល់អ្នកទាំងឡាយដល់ប្រជាពលរដ្ឋដល់មនុស្សតាមលុស្លោកយើងមិនដូច្នេះជីវិតរបស់មនុស្សម្នាក់កើតមកមិនមែនសម្រាប់អត្តមនិយមគិតតែប្រយោជន៍គ្រួសារប្រយោជន៍ខ្លួនតែប៉ុណ្ណោះទេបាទសម្រាប់ប្រទេសជាតិសម្រាប់ពិភពលោកគឺជារឿងមួយដែលមនុស្សគួរតែធ្វើបាទបាទអរគុណរិនខ្ញុំក៏មិនចង់ទៅចែកអីវិញឆ្ងាយទៀតដែរគ្រាន់តែចង់បញ្ជាក់អំពីជំហររបស់រិនហើយចង់ឲ្យដឹងច្បាស់ថាតើគេប្រកាសជាចាប់មែនតែប៉ុណ្ណឹងទេដូច្នេះខ្ញុំមិនមានពាក្យអីសួរនាំច្រើនទៀតទេហើយសូមចូលរួមសោកសង្រេងផងដែរដែលបាត់បង់សហការីបាត់បង់មនុស្សដែលជាជនភៀសខ្លួនជាមួយគ្នានេះហើយសង្ឃឹមថានរិនសង្ឃឹមថានរិនហើយនឹងមិត្តភក្តិដទៃទៀតនឹងទទួលបានសុវត្ថិភាពនៅប្រទេសថៃនេះបាទសូមអរគុណសូមជម្រាបលាតែត្រឹមនេះបាទសូមអរគុណបងប្អូនបាទយើងងាកទៅរឿងព្រៃឈើវិញម្ដងអ្នកឃ្លាំមើលព្រៃឈើអះអាងថាមូលហេតុដែលធ្វើឲ្យព្រៃឈើបាត់បង់ច្រើនបណ្ដាលពីរដ្ឋាភិបាលអសមត្ថភាពការពារព្រៃឈើមិនមែនមកពីពលរដ្ឋកាប់ឈើដើម្បីសង់លំនៅឋានដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនោះទេពួកគេសង្កេតឃើញថាមូលហេតុចម្បងមួយទៀតដែលធ្វើឲ្យព្រៃឈើងាយរងគ្រោះគឺដោយសារមន្ត្រីរដ្ឋាភិបាលខ្លួនឯងតែម្ដងប្រព្រឹត្តអំពើពុករលួយហើយរដ្ឋាភិបាលនៅតែមិនព្រមដោះស្រាយអំពីរឿងនេះលោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington សកម្មជនការពារព្រៃឈើបន្តទាមទាររដ្ឋាភិបាលផ្តល់ដំណោះស្រាយចំពោះវិបត្តិព្រៃឈើជាបន្ទាន់ដើម្បីសង្គ្រោះធនធានធម្មជាតិដែលនៅសេសសល់ឱ្យបានគង់វង្សពួកគេមើលឃើញថារដ្ឋាភិបាលផ្តល់សិទ្ធិឱ្យក្រសួងបរិស្ថានការពារដែនជម្រកសត្វព្រៃឡង់និងព្រៃអភិរក្សដទៃទៀតក៏ប៉ុន្តែបែរជាមិនយកចិត្តទុកដាក់ក្នុងការតាមដាននិងពង្រឹងការអនុវត្តច្បាប់ព្រៃឈើឱ្យមានប្រសិទ្ធភាពនោះទេផ្ទុយទៅវិញក្រសួងបរិស្ថាននៅតែបន្តបិទបាំងអំពីឧក្រិដ្ឋកម្មព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃឡង់និងព្រៃអភិរក្សផ្សេងទៀតតាមរយៈការបំបិទសិទ្ធិពលរដ្ឋមិនឱ្យចូលល្បាតព្រៃជាដើមសកម្មជនការពារព្រៃឈើលោកហេងស្រស់ប្រាប់វិសុយស៊ីស្រីនៅថ្ងៃទី10ខែវិច្ឆិកាថាមូលហេតុសំខាន់មួយដែលធ្វើឲ្យប្រិឈើបន្តបាត់បង់ជាបន្តបន្ទាប់នោះគឺដោយសារតែរដ្ឋាភិបាលគ្មានឆន្ទៈនៅក្នុងការការពារអភិរក្សធនធានធម្មជាតិហើយសម្លឹងឃើញតែចំណូលបានមកពីអាជីវកម្មឈើតាមរយៈការធ្វើពាណិជ្ជកម្មឧស្សាហកម្មឈើនិងការនាំចិញ្ចឹមឈើទៅក្រៅប្រទេសជាដើមការកំសោយការអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលហើយបើសិនជាយើងមើលពីទាំងអស់នោះវាអាចនឹងជាប់ពាក់ព័ន្ធនឹងអំពើពុករលួយជាមួយនឹងមន្ត្រីបរិរដ្ឋាភិបាលក្នុងការរត់ពន្ធឈើក្នុងការរស់ស៊ីកម្លាំងព្រៃឈើនៅក្នុងប្រទេសកម្ពុជានឹងសកម្មជនការពារព្រៃឈើរូបនេះបន្ថែមថាក្រុមអង្គការមួយចំនួនជាឈ្មោះរកស៊ីឈើធំធំនិងជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមិនត្រឹមតែគ្មានចំណាត់ការផ្លូវច្បាប់ណាមួយពីអាជ្ញាធរមានសមត្ថកិច្ចនោះទេគឺរដ្ឋាភិបាលតែងតែចេញមុខជួយការពារអ្នកជួញឈើខុសច្បាប់របស់ក្រុមអង្គការនិងក្រុមហ៊ុនឯកជនមួយចំនួនលោកបញ្ជាក់ថាវិធានការបង្ក្រាបបទល្មើសព្រៃឈើកន្លងទៅទោះតែមានបទបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបសមត្ថកិច្ចហ៊ានអនុវត្តច្បាប់ទៅលើក្រុមហ៊ុនឯកជននិងក្រុមអង្គការខិលខូចទាំងនោះលោកថាប្រការនេះហើយដែលធ្វើឲ្យវិបត្តិព្រៃឈើនៅកម្ពុជានៅតែគ្មានដំណោះស្រាយវិសុយស៊ីស្រីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភត្រាបាននៅឡើយទេនៅថ្ងៃទី10ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកក៏ប៉ុន្តែកាលពីថ្ងៃទី8ខែវិច្ឆិកាលោកហ៊ុនសែនបានស្ដីបន្ទោសពរដ្ឋនិងក្រុមអ្នកដែលរិះគន់លោករឿងបាត់បង់ព្រៃឈើថានាំគ្នាទៅទាញឈើដើម្បីសាងសង់ផ្ទះសម្បែងហើយលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាទម្លាក់កំហុសមកលើលោកទៅវិញមេដឹកនាំរបបឯកបក្សរុងនេះបានព្រមានថានឹងរុះរើផ្ទះរបស់ពរដ្ឋទាំងអស់ដែលបានសាងសង់ក្រោយឆ្នាំ1979ដើម្បីប្រមូលឈើដែលបានបាត់បង់មកវិញ
ឥឡូវដើម្បីប្រមូលឈើមកវិញវាយកំទេចផ្ទះចោលទៅអាណាកោសាងក្រោយឆ្នាំ79វាយយកទៅព្រោះឈើវានៅក្នុងផ្ទះអ្នកទាំងនោះទ្វារបង្អួចស្អីស្អីនៅក្នុងផ្ទះហ្នឹងម្នាក់ម្នាក់នាំគ្នាជេរទៅហ៊ុនសែនអស់ឈើបដាល់គេកាប់ឈើវាអាណាបដោយទេប៉ុន្តែវាឈើទៅគេត្រូវកាប់អានេះកាប់តិចទៅអានោះកាប់តិចទៅជុំវិញរឿងរ៉ាវនេះសកម្មជនប្រៃឡង់លោកហ៊ឿនសុភីបសង្កេតឃើញថាថ្នាក់ដឹកនាំរដ្ឋតែងតែសន្យារាប់ម្ដងបដិញ្ញាការពារប្រៃឈើឲ្យបានគង់វង្សក៏ប៉ុន្តែมันបានអនុវត្តដោយតាមការសន្យានោះទេគឺឃើញតែប្រើលេសឆ្លើយដោះសារគេចវេះពីការទទួលខុសត្រូវដដែលដដែលលោកថារដ្ឋាភិបាលបន្តរៀបរៀងក្រុមអ្នកស្រឡាញ់ភូកទ្របជាតិមិនឲ្យចូលល្បាតប្រៃដែលគឺជាកំហុសដ៏ធំមួយធ្វើឲ្យប្រៃឈើងាយនឹងរងគ្រោះហើយមន្ត្រីបរិស្ថានងាយស្រួលនៅក្នុងការលាក់បាំងព័ត៌មានពីឧក្រិដ្ឋកម្មប្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជាទូទៅឆ្លាស់ទាំងស្រុងបានន័យថាក្រសួងបរិស្ថានកំពុងតែបិទបាំងនូវសកម្មភាពនៃការកាប់បំផ្លាញព្រៃឈើជាច្រើនករណីហើយរបាយការណ៍ឬទៅថារបាយការណ៍ទាំងអស់គឺសុទ្ធសឹងតែជាល្អប៉ុន្តែបើយើងក៏លេចទៅមើលនៅក្នុងតំបន់អភិរក្សនៅក្នុងតំបន់ការពារវិញគឺវាមិនមានកន្លែងណាមួយដែលល្អដូចរបាយការណ៍នោះទេខ្ញុំមើលឃើញថាមន្ត្រីទាំងអស់នោះគឺអសមត្ថភាពកាលពីចុងខែសីហាសហព័ន្ធកូរ៉េដើម្បីចលនាបរិស្ថានបានចេញផ្សាយរបាយការណ៍ពិស្ដាមួយរកឃើញថាប្រៃសហគមន៍ចំនួន13នៅក្នុងចំណោមប្រៃសហគមន៍ចំនួន14កន្លែងនៅក្នុងឃុំទំរិញស្រុកសណ្ដានខេត្តកំពង់ធំជាប់ដែនជម្រកសត្វប្រៃឡង់បានបាត់បង់ប្រៃឈើប្រមាណ 37% នៅក្នុងរយៈពេល6ឆ្នាំចុងក្រោយនេះការរកឃើញនេះគឺផ្អែកតាមទិន្នន័យផ្ការណបផ្ដល់ដោយសាកលវិទ្យាល័យ Maryland នៃសហរដ្ឋអាមេរិកដែលបានរកឃើញថាទំហំព្រៃឈើនៅកម្ពុជាបានថយចុះជាង 560,000 ហិកតានៅក្នុងឆ្នាំ2015ហើយបានបាត់បង់ព្រៃជាង 15,000 ហិកតាទៀតនៅឆ្នាំ2020ខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះងាកមកស្ថានភាពនៃជំងឺ COVID-19 វិញម្ដងហើយដោយលោកនាងបានជ្រាបហើយរាល់ថ្ងៃពុធអ្នកដែលឡើងមករៀបរាប់អំពីស្ថានភាពទូទៅអំពីជំងឺ COVID-19 នេះគឺថាគឺនៅអាស៊ីសេរីគឺគ្មានអ្នកណាតាមដានរឿងនេះល្អជាងលោកមួងណារ៉េតទេឥឡូវនេះសូមបកគលនីតិនេះជូនលោកមួងណារ៉េតតែម្ដងជម្រាបសួរណារ៉េតបាទបាទសូមជម្រាបសួរលោកជនច័ន្ទវត្តហើយសូមជម្រាបសួរលោកនាងទាំងអស់បាទបាទថ្ងៃនេះយើងផ្សាយពីការិយាល័យទាំងអស់គ្នាខ្ញុំនៅកន្ទប់ស្តូឌីយ៉ូក្រោមហើយលោកណារ៉េតកំពុងតែអង្គុយនៅការិយាល័យរបស់ខ្លួននៅលើភ្លើងឯដូចជានៅភ្លឺអីពេកនៅអីពេកណាដូចដូចខ្ញុំបាទបានជម្រាបលោកណារ៉េតអញ្ចឹងយើងកំពុងតែរៀនធ្វើការនៅក្នុងការិយាល័យជាថ្មីឡើងវិញឥឡូវកុំឲ្យខាតពេលណារ៉េតរៀបរាប់ពីស្ថានភាពទូទៅនៃជំងឺ COVID-19 តិចមើលថ្ងៃនេះមានអ្នកឆ្លងប្រមាណមានអ្នកស្លាប់ប្រមាណមានអ្នកអីប្រមាណហើយសូមជឿបាទអរគុណលោកជនចាំបត់តាមពិតទៅស្ថានភាពជំងឺ COVID នៅ19នៅប្រទេសកម្ពុជាដូចជាមិនជាកើនឡើងទេគឺមានតែថយដោយសារតែតាំងតពីឈប់ប្រើតេស្ត Rapid Test តែរហ័សនោះគឺយើងឃើញថាតួលេខនេះគឺធ្លាក់ចុះនៅក្រោម100ជារៀងរាល់ថ្ងៃទៅហើយនៅក្នុងការឆ្លងតែយ៉ាងណាតួលេខនៃអ្នកដែលស្លាប់នោះនៅចន្លោះពី5ទៅ10អ្នកហើយអ្នកដែលក្នុងចំណោមអ្នកដែលស្លាប់ហ្នឹងគឺនៅតែមានតួលេខខ្ពស់ទេអ្នកដែលចាក់វ៉ាក់សាំងហើយក៏ឈឺហើយបានស្លាប់នៅវាមានប្រហែលជា 30% នឹងតែជារួមបើយើងមើលតួលេខនៃអ្នកចាក់វ៉ាក់សាំងវិញប្រទេសកម្ពុជាគឺចាក់បានច្រើនមែនតើរហូតដល់ជិត 100% ហើយអ្នកដែលថ្មីថ្មីត្រូវចាក់បន្ថែមប៉ុន្តែអ្នកដែលត្រូវចាក់10លានអ្នកពីមុននោះគឺចាក់លើស10លានអ្នកបើនិយាយថាលើសពីផែនការហ្នឹងដល់ទៅជា 100% ឯណោះបាទនេះគឺជាតួលេខចុងក្រោយហើយឯកុមារដែលត្រូវចាក់អាយុ5ឆ្នាំនោះគាត់ចាក់បានប្រហែលជា 66% ដែរហើយគូលដៅចាក់ជាង300,000អ្នកនោះបាទបាទនៅបន្ទាប់ពីមានលើតំណែងថាមានការចាក់នឹងតួលេខខ្លះនឹងគឺចាក់បានលើ 100% ទៀតនឹងគឺរដ្ឋាភិបាលនឹងគឺបានចាប់ផ្ដើមចេញសេចក្តីប្រកាសហើយគឺឲ្យមានពធុបថយបំរាមអីជាច្រើនណាស់ហើយតើការពធុបថយនឹងពធុបថយបែបណាហើយមានលក្ខខណ្ឌអីបែបណាខ្លះលោកណារ៉េតបាទការបន្ធូរបន្ថយនេះគឺជាការបើកប្រទេសឡើងវិញទាំងស្រុងទៅហើយលោកជនច័ន្ទវត្តយើងដឹងហើយយើងគាត់បើកជើងមេឃរហូតដល់ទៅស្វាគមន៍ភ្ញៀវមកពីខាងក្រៅដែលចាក់វ៉ាក់សាំងរួចអីអញ្ចឹងនៅក្នុងប្រទេសកម្ពុជាការបន្ធូរបន្ថយដែលប្រជាពលរដ្ឋមើលឃើញថាជាការលើកបំរាមច្រើននោះគឺតកតនឹងការជួបប្រមូលផ្ដុំគ្នាជួបផ្ដុំគ្នាច្រើនជាពិសេសដោយពិធីបុណ្យសពឬក៏ពិធីអាពាហ៍ពិពាហ៍អីហ្នឹងរដ្ឋបាលរាជធានីភ្នំពេញជាពិសេសនៅថ្ងៃម្សិល
ម្សិលមិញហ្នឹងក៏បានលើកបំរាមហ្នឹងឲ្យប្រជាពលរដ្ឋហ្នឹងអាចជួបជុំគ្នារៀបចំពិធីអាពាហ៍ពិពាហ៍ដូចមុនអញ្ចឹងគ្រាន់តែបន្ថយចំនួនមនុស្សចូលរួមភ្ញៀវហ្នឹងឲ្យនៅក្រោម200នាក់តែប៉ុណ្ណឹងឯងដូច្នេះនៅអាចបន្តកិច្ចការ200នាក់20តុកដែរច្រើនតែតាមអញ្ចឹងណាច្រើនលោកគុនច័ន្ទបុត្រនិយាយទៅគឺតតែយើងដាក់រសាគម្រាមបតុកហ្នឹងមកតុក5នាក់អីគឺពេញមួយរោងការដូចតែធម្មតាដែរបាទបាទអរគុណតកតងនឹងរឿងការវិវត្តថ្មីថ្មីមកវិញក្រៅតែពីមានការចាក់វ៉ាក់សាំងនឹងអប្រសិទ្ធភាពវ៉ាក់សាំងនឹងកើនឡើងខ្ពស់អីជាដើមនឹងដូចជាលឺតំណែងថ្មីថ្មីនឹងថាមានថ្នាំទៅទៀតឧទាហរណ៍ក្រុមហ៊ុន Pfizer ចឹងបន្ទាប់ពីផលិតអាវ៉ាក់សាំង Pfizer នឹងហើយក្រុមហ៊ុន Pfizer នឹងមានផលិតថ្នាំសម្រាប់នៅពេលបើសិនជាអ្នកណាឈឺនឹងគឺថាអាចទិញយកទៅលេបខ្លួនឯងឲ្យបានផងអាចរៀបរាប់ខ្លះៗពីវិវត្តការវិវត្តថ្មីថ្មីនៃការថ្នាំជាបាននឹងទេក្រៅតែពីយើងឮអំពីវ៉ាក់សាំងបាទអរគុណតាមពិតទៅការវិវត្តថ្មីថ្មីចុងក្រោយនេះគឺអ្នកប្រាជ្ញអ្នកស្រាវជ្រាវវិទ្យាសាស្ត្រនៅលើពិភពលោកហ្នឹងគឺមិនសម្រាប់ទេដោយសារតែស្ថានភាពជំងឺ COVID-19 ហ្នឹងអត់ថមថយទេប៉ុន្តែបច្ចេកវិទ្យាទំនើបនឹងការរកឃើញថ្មីហ្នឹងកើនឡើងជាប្រចាំហើយដោយលោកជុនចមុតបានមានប្រសាសន៍ពីខាងដើមហើយគឺក្រុមហ៊ុន Pfizer ក្រៅតែពីវ៉ាក់សាំងរបស់គាត់ដែលមានប្រសិទ្ធភាពខ្ពស់លោតដល់90-100%នៅក្នុងការទប់ស្កាត់ជំងឺ COVID-19 កុំឲ្យឈឺធ្ងន់ឬក៏ស្លាប់នោះគាត់បានផលិតជាថ្នាំគ្រាប់ដែលរកឃើញថ្មីនេះថ្នាំមិនធ្វើតេស្តទៅគឺឃើញមានប្រសិទ្ធភាពដល់ទៅ 90% ហើយណោះសម្រាប់ព្យាបាលពេលណានឹងអាចប្រើបានថ្នាំនឹងថ្នាំគ្រាប់នេះគឺបន្ថែមទៅលើក្រុមហ៊ុន Pfizer ហ្នឹងមានក្រុមហ៊ុនអាមេរិកមួយទៀតឈ្មោះថា KHMER កាលពីខែមុនក៏រកឃើញមានប្រសិទ្ធភាពស្តៀងគ្នាដាក់ទៅខាងរដ្ឋបាលឱសថនិងចំណីអាហាររបស់សហរដ្ឋអាមេរិកហើយរងចាំការសម្រេចដូច្នេះអាចនឹងចុងខែវិច្ឆិកានេះអាចនឹងលើដំណឹងអំពីថាអាចប្រើប្រាស់បាននោះបាទបាទអរគុណលោកណារ៉េតដែលបានផ្ដល់សេចក្តីរាយការណ៍អំពីរឿងនេះបាទសូមជម្រាបលាបាទបាទអរគុណបងសុជរិបលីបាទលោកនាងកញ្ញាជាទីមេត្រីប្រជាសហគមន៍នៅខេត្តព្រះវិហារចោតប្រកាសជុំទប់ទី2ឃុំស្រយ៉ង់គឺលោកឌីបូថាខុបខិតជាមួយក្រុមហ៊ុនឈ្មួញលក់ដីអភិរក្សព្រៃអស់រាប់រយហិកតាក៏ប៉ុន្តែអាជ្ញាធរឃុំរូបនេះច្រានចោលការចោតប្រកាសនេះអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនាងពីរដ្ឋធានី Washingtonប្រជាពលរដ្ឋរស់នៅឃុំស្រយ៉ង់ស្រុកគូលែនអំពីនីវឲ្យអាជ្ញាធរខេត្តព្រះវិហារស៊ើបអង្កេតសកម្មភាពឈូសឆាយដីព្រៃអភិរក្សអស់ជាច្រើនហិកតាស្ថិតនៅចំណុចភ្នំព្រួលនៃដែនជម្រកសត្វព្រៃភ្នំថ្នោតការលើកឡើងនេះក្រោយដែលប្រជាសហគមន៍ថ្មីថ្មីនេះបានប្រទះឃើញគ្រឿងចាក់ជាច្រើនគ្រឿងនិងកម្មករជាច្រើនអ្នកប្រើរណារយន្តអារំលំដើមឈើធំធំដើម្បីរៀនយកដីព្រៃធ្វើជាកម្មសិទ្ធិអស់ជាច្រើនហិកតានៅរយៈពេលជាង1ខែចុងក្រោយនេះជនជាដើមភាគតិចគួយរស់នៅភូមិស្រយ៉ង់ខាងត្បូងលោកតបរ៉ាន់ប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី10ខែវិច្ឆិកាថាអាជ្ញាធរឃុំរូបនេះបានចុះហត្ថលេខាផ្ទេរសិទ្ធិទៅឲ្យក្រុមឈ្មួញជាច្រើនអ្នកប៉ះចំដីព្រៃអភិរក្សប្រមាណជា200ហិកតាហើយនឹងត្រៀមឈូសឆាយទាំងអស់លើពីនេះក្នុងពេលដែលអាជ្ញាធរឃុំរូបនេះចេញលិខិតផ្ទេរសិទ្ធិដីធ្លីសកម្មភាពឈូសឆាយដីព្រៃកាន់តែកម្រើកខ្លាំងអស់50ហិកតាដោយគ្មានមន្ត្រីបរិស្ថានចុះមកអនុវត្តច្បាប់នោះឡើយលោកបន្ថែមថាប្រជាសហគមន៍បានរកឃើញឯកសារមិនប្រក្រតីមួយចំនួនដែលអាជ្ញាធរឃុំរូបនេះបានធ្វើលិខិតផ្ទេរសិទ្ធិមានហត្ថលេខានិងបោះត្រាឃុំដើម្បីប្រកាសដីព្រៃអភិរក្សទ្រង់ទ្រាយធំនេះតែឲ្យក្រុមឈ្មួញឈូសឆាយពីរយឯមានអាមលឿនដៃហ្នឹងនៅក្បែរក្បែរហ្នឹងគឺគេចាប់អាមលឿនដៃមួយសាយបានគេចាប់បានឈូសអញ្ចឹងបើកាប់អាកាប់ដៃហ្នឹងគេចាប់បានអស់ហើយគេចាប់ដៃហ្នឹងគឺទីឈូសដូចជាអ្នកស្រុកអ្នកភូមិអញ្ចឹងក្នុងមហាត់50ម៉ឺន60ម៉ឺនអញ្ចឹងដើម្បីឲ្យតែគ្រូសិនអញ្ចឹងឆ្លើយតបការចាប់ប្រកាន់នេះជំទប់ទី2ឃុំស្រយ៉ង់លោកឌីបូបដិសេធថាលោកមិនបានចុះហត្ថលេខាផ្ទេរសិទ្ធិក្នុងទំហំដីព្រៃអស់រាប់រយហិកតាដូច្នេះឡើយប៉ុន្តែលោកទទួលស្គាល់ថាបានចុះហត្ថលេខាផ្ទេរសិទ្ធិទៅឲ្យប្រជាពលរដ្ឋក្រីក្រ5គ្រួសារក្នុងទំហំដីជាង10ហិកតាប៉ុណ្ណោះគឺតាមសំណើរបស់ប្រជាពលរដ្ឋក្រីក្រដើម្បីធ្វើកសិកម្មដាំដំឡូងចិញ្ចឹមជីវិតលោកក៏បានបញ្ជាក់ថាដីដែលលោកចុះហត្ថលេខានោះគឺជាដីចំការរបស់ប្រជាពលរដ្ឋពុំមែនដីព្រៃដែលស្ថិតក្នុងដែនអភិរក្សរបស់ក្រសួងបរិស្ថាននោះឡើយ
បាទมันមានទីកាពេទ្យតែកន្លែងអាតំបន់ណាទៅរយតាមានទេបើខ្ញុំធ្វើ4 5ហាក់មានជាវិរុទ្ធគាត់ដោះដូរគាត់ខ្វះខាតគាត់ឲ្យយើងមកទេពីឈ្មោះមួយទៅឈ្មោះមួយនោះ4 5ហាក់មែនបាទដីនេះគឺដីគេខានធ្វើណាគឺបាទគេខានធ្វើយូរហើយជាវិរុទ្ធគឺថាគ្នាអត់ទៅទៅគេធ្វើអាឆ្លាក់ដាំដលង4 5ហាក់ដែរទៅដល់ពេលគេចុះគេលក់ឲ្យទៅបងប្អូនមួយទេទៅតែយ៉ាងណាមន្ត្រីសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរខេត្តព្រះវិហារស៊ើបអង្កេតបញ្ហានេះជាបន្ទាន់និងជំរុញឲ្យមានការទទួលខុសត្រូវទាំងអ្នកប្រព្រឹត្តរួមទាំងឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានដែលបណ្ដាច់បណ្ដោយឲ្យមានសកម្មភាពឈូសឆាយដីព្រៃអភិរក្សទាំងនោះមន្ត្រីសម្រាប់ជំនួយសមាគមអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទពន្យល់ថាអាជ្ញាធរឃុំដែលចុះហត្ថលេខាផ្ទេរសិទ្ធិដីធ្លីនៅតំបន់ការពារគឺជាទង្វើល្មើសច្បាប់ពីព្រោះដីតំបន់ការពារក៏ដូចជាដីតំបន់អភិរក្សផ្សេងផ្សេងគឺមានព្រះរាជក្រឹត្យការឡាយព្រះហស្ថលេខាដល់ទៅដល់ព្រះមហាក្សត្រចាពុំមាននរណាម្នាក់មានសិទ្ធិសញ្ញេជួនទៅនឹងព្រះរាជក្រឹត្យនោះទេបាទកាលពីខែសុភាឆ្នាំ2021កន្លងទៅក្រសួងបរិស្ថានបានណែនាំទៅអភិបាលរាជធានីខេត្តទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់និងត្រូវមុខភាពចោលរកការចុះហត្ថលេខាកាន់កាប់ដីក្នុងតំបន់ការពាររួមទាំងតំបន់របៀងអភិរក្សជីវៈចម្រុះក្រសួងរកឃើញថារដ្ឋបាលឃុំសង្កាត់មួយចំនួននៅតែបន្តចុះហត្ថលេខាបញ្ជាក់ការទទួលស្គាល់លើលិខិតផ្ទេរសិទ្ធិនិងពាក្យស្នើសុំកាន់កាប់ដីធ្លីជាកម្មសិទ្ធិស្ថិតនៅក្នុងតំបន់ការពារធនធានធម្មជាតិនិងរបៀងអភិរក្សជីវៈចម្រុះខុសច្បាប់ដែនជម្រកសត្វព្រៃភ្នំថ្នោតភ្នំពកមានផ្ទៃដីទំហំជាង42000ហិកតាស្ថិតនៅក្នុងស្រុកសង្គមថ្មីស្រុកគូលែនខេត្តប្រវីហានិងស្រុកជីក្រែងខេត្តសៀមរាបដែនអភិរក្សនេះបង្កើតឡើងក្នុងឆ្នាំ2017គ្រប់គ្រងដោយក្រសួងបរិស្ថានចាននាងខ្ញុំហៃសុធានីវិទ្យុអាស៊ីស្រីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងមានជួបសម្ភាសផ្ទាល់មួយជាមួយនឹងលោកកឹមសុខអ្នកវិភាគនយោបាយដែលពេលនេះលោកកំពុងតែភៀសខ្លួនទៅប្រទេសហ្វាំងឡង់ហើយមកដល់ត្រឹមនេះខ្ញុំបាទក៏ឆ្លៀតឱកាសនេះសូមអរគុណលោកនាងដែលតែងតាមដានការផ្សាយនិងផ្ដល់ការគាំទ្ររបស់លោកនាងដល់ការផ្សាយរបស់យើងខ្ញុំចំពោះលោកនាងដែលកំពុង